មកអ្នកទាំងអស់គ្នានេះសាច់ក្តាមយើងក្តាមបំពងជាមួយនឹងទឹកជ្រលក់ពេញប៉ោះយើងនេះសាកមកជ្រលក់មកអូខេហើយញ៉ាំមកអូយរសជាតិប្លែកថ្មីណាអាចធ្វើបានទាំងអស់គ្នាណាមកបងប្អូនឥឡូវនេះយើងមកមើលគ្រឿងផ្សំរបស់យើងណាគ្រឿងផ្សំរបស់យើងគឺមានសាច់ក្តាមគឺយើងបំពងសាច់ក្តាមអញ្ចឹងនេះយើងមានសាច់ក្តាមហើយនឹងយើងមានម្សៅបំពងអូខេហើយទឹកជ្រលក់របស់យើងគឺមានទឹកពេញប៉ោះណានេះបើទឹកពេញប៉ោះក៏បានទឹកម្ទេសក៏បានណាអូខេយើងចាប់ដើមហើយសាច់ក្តាមណាសាច់ក្តាមផងយើងគឺយើងធ្វើការលាបបែបនេះមកណាទាំងអស់គ្នាយើងលាបឲ្យត្រង់វាហើយគឺងាយស្រួលក្នុងការហាន់ដើម្បីប្រឡាក់ម្សៅយើងបំពងអញ្ចឹងណាបន្ទាប់ពីយើងហាន់រួចហើយយើងច្របល់វាបែកគ្នាមកហើយយើងធ្វើការលាយជាមួយនឹងម្សៅបំពងបន្ទាប់មកទៀតយើងគោះពងមាន់មួយមកណាទាំងអស់គ្នាដើម្បីឲ្យការបំពងរបស់យើងឆ្ងាញ់អញ្ចឹងណាអាចក្តៅហើយយើងចាប់ឡើងផងសាច់ក្តាមបំពងយើងឆ្អិនហើយអូខេចឹងយើងអាចញ៉ាំបានហើយជាមួយនឹងទឹកជ្រលក់ផងយើងទឹកពេញប៉ោះណាអរគុណទាំងអស់គ្នាដែលបានទស្សនាឥឡូវយើងភ្លក់ទាំងអស់គ្នាខ្លួនថាឆ្ងាញ់អូយឆ្ងាញ់ប្លែកអ្នកទាំងអស់គ្នាអាចធ្វើសាកធ្វើញ៉ាំបានណារសជាតិឆ្ងាញ់ប្លែកពីយើងញ៉ាំឆៅឬញ៉ាំធម្មតាអញ្ចឹងណាคุณអ្នកទាំងអស់គ្នាអរគុណចំពោះការតាមដានយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន